តែគុជ Hero លើតែឈ្មោះក៏ប្លែកដែរត្រូវអត់អ្នកនរគ្នាតែមិនគិតថាมันចម្លែកទេព្រោះគឺជាឈ្មោះហាងឈ្មោះប្រែមឆៃបាគេចឹងណាមិនត្រឹមតែប្លែកឈ្មោះហាងតែប៉ុណ្ណោះទេសំបីមនុយទ្រីងក៏ប្លែកដែរប្លែកនេះតែប្លែកឆ្ងាញ់ណាអ្នកនរគ្នាកន្លែងគួរសមទៀតសម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តកន្លែងតិចតិចកន្លែងខ្ជូតខ្ជូតប្លែកប្លែកចង់សាកអ្វីដែលថ្មីថ្មី admin សុំណែនាំកន្លែងនោះឲ្យហ្មងយីម៉ែបែកសាហាវឃើញក្នុងហាងមានម៉ាស៊ីនខ្ជិះអីចឹងម៉ែតែតម្លៃអត់ថ្លៃទេពុកម៉ែបងប្អូនយើងអើយចង់ដឹងអត់ចង់ដឹងអត់ថាកន្លែងកន្លែងណាមុននេះចាំ admin ខ្សឹបប្រាកន្លែងនេះមានឈ្មោះថាតែគុជ Hero អ្នកនៅម្ដុំបឹងកេងកងណាអាចទៅរកញ៉ាំបានអ្នកមិននៅបឹងកេងកងក៏អាចទៅរកញ៉ាំបានដែរណាខ្ជិលជីទៅទិញញ៉ាំអាចកំងតាម app បានព្រោះគាត់ក៏មានដាក់លក់លើ app ផងដែរមានដូចជា app e-get និង Wow Now អីចឹងណាអូខ្ញុំភ្លេចប្រាប់ទៅដល់គ្នានេះក៏មាន promotion ដែរណា discount រហូតដល់50%ឯណោះហើយសម្រាប់លក្ខខណ្ឌអត់មានពិបាកទេអ្នកទាំងអស់គ្នាទិញចាប់ពី3កែវឡើងទៅសម្រាប់2កែវនឹង discount រហូតដល់50%ឯណោះចង់និយាយថាអែមនៅប៉ុណ្្នឹងហ៎ចំពោះការ decor ហាមកគាត់វិញហូយបែបបែបចិនហ្មងមើលតែគំនូ artwork ទៅលើអញ្ចឹងហ្នឹងទៅដឹងហើយស្អាតអត់តោះហ្មងឃើញហាងតូចចឹងមែនប៉ុន្តែភ្ញៀវទៅច្រើនណាស់ណាពេលមានទៅដល់សឹងតែអត់មានកន្លែងអង្គុយណាពួកឯងភ្ញៀវច្រើនពេកបើនិយាយពីទ្រីងមកគេវិញមានច្រើនមុខសម្បូរបែបណាតែមានទៅហ្នឹងចង់ប្រាប់ថាមានឲ្យគាត់ដាក់ milk tea រសជាតិផ្លែប៉េះចឹងណានិយាយវាថាអូការធ្វើរបស់គេវិញតំណងខ្លាំងណាស់ដូចជាគេមាន add ជាមួយនឹង cream ដាក់ពីលើមកទៅតំណងខ្លាំងហ្មងហើយដាក់ជាមួយនឹងតិចអា strawberry និយាយវាថាអូយ admin ធေါ်បានទេនេះធ្វើឲ្យភ្លក់ហ្មងតែមានអីពុកម៉ែបងប្អូនយើងអើយរសជាតិ best of the best ហ្មងគាត់ហ្នឹង start បើកចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង9យប់ហើយសម្រាប់ទីតាំងអត់បាក់រកទេពុកម៉ែបងប្អូនយើងចាំ admin ត្រប់ក្នុង comment ហ្នឹងណា។